ជនសង្ស័យចំនួន8នាក់ជាមុខសញ្ញាឆក់នឹងបានត្របសម្បត្តិប្រជាពលរដ្ឋយ៉ាងសកម្មត្រូវបានកម្លាំងការិយាល័យនគរបាលប្រ მო ទនគម្រិតស្រារៃជធានីភ្នំពេញស្រាវជ្រាវខិតខំក្លួន នៅថ្ងៃទី27ខែកក្កដាឆ្នាំ2022វេលាម៉ោង00:30កំឡុងការិយាល័យនៅក្បាលប្រមត្តនគម្រិតស្រាឫជាទីភ្នំពេញបានធ្វើការស្រាវជ្រាវខោតខ្លួនជនសង្ស័យចំនួន8នាក់នៅចំណុចហាងលក់ស្រាក្រឡុកផ្លូវវែងស្រេងសង្កាត់ចោមចៅខណ្ឌពោសែនជ័យរាជធានីភ្នំពេញពាក់ព័ន្ធករណីឆក់ប្លន់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋកន្លងមកចំនួន6ករណីករណីទី1ជើងធាក់ម៉ូតូបណ្ដាលឲ្យដួលម៉ូតូ រួចយកខ្សែក្រវ៉ាត់កំបិតតាំងតោនិងដបងឫសីដេញវាយប្លន់យកម៉ូតូម៉ាក Honda CB 125ពណ៍ខ្មៅស៊េរីឆ្នាំ2022ពាក់ស្លាកលេខភ្នំពេញ 1JX6569 ប្រព្រឹត្តនៅចំណុចដីឡូគ្មានលេខផ្លូវជាតិលេខ6ភូមិជ្រោយអំបិលស្រុកកាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2022វេលាម៉ោង2:30នាទី លើកទី2ឆក់ទូរិស័ព្ទដៃមកអពូប្រព្រឹត្តនៅចំណុចដីឡូគ្មានលេខផ្លូវជាតិលេខ3ភូមិប្រៃកំប៉ុនសង្កាត់ច اوم ជ้าย2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2022វេលាម៉ោង21:30នាទីលើកទី3ធាក់ប្លន់យកម៉ូតូម៉ាក Honda Beat ពអក្រហមសពាក់ផ្លាកលេខកណ្ដាល 1AG6512 <muché> នៅចំណុចគីឡូម៉ែត្រលេខ27ចិត្តផាយដែកផ្លូវជាតិលេខ1ខុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលកាលពីថ្ងៃទី14ខក្កដាឆ្នាំ2022វេលាម៉ោង5:15នាទីលើកទី4ឆក់ទូរស័ព្ទដៃមក Oppo នៅចំណុចផ្សារកំពង់សឹងឃុំកំពង់សឹងស្រុកព្រះស្ដេចខេត្តព្រៃវែងនៅថ្ងៃទី20ខែកក្កដាឆ្នាំ2022វេលាម៉ោងប្រហែល20:30នាទីលេខទី5ធាក់ប្លន់យកម៉ូតូម៉ាក Honda C125 ពលខ្មៅស៊េរីឆ្នាំ2016ឡើងស៊េរីឆ្នាំ2021ពាក់ផ្លាកលេខកំពង់ឆ្នាំង 1S6255 ចំណុចភូមិស្វាយអាត់ក្រោមឃុំព្រៃតាម៉ាក់ ស្រុកសក្តិនដាលខេត្តកណ្ដាលកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2022វេលាម៉ោងប្រហែល5:10នាទីលោកទី6ធាក់ប្លន់យកម៉ូតូម៉ាក Honda Wave 125ពលខ្មៅស៊េរីឆ្នាំ2022នៅចំណុចមុខផ្ទះគ្មានលេខផ្លូវលេខ369ភូមិចម្ពោះកែក1សង្កាត់ប្រៃថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញកាលពីថ្ងៃម្សិលមិញខែកក្កដាឆ្នាំ2022វេលាម៉ោងប្រហែល4:30នាទី ខត់ខ្លួនជនសងសាយចំនួន8នាក់1ឈ្មោះខ້ອຍភិរៈហៅងោលភេទប្រុសជនជាតិខ្មែរមករបរកម្មករសํานងផ្លូវជាតិលេខ1សង្កាត់នេរោតខណ្ឌច្បារអំពៅរាជធានីភ្នំពេញ2ឈ្មោះអៀនដាវ៉ាត់ភេទប្រុសជនជាតិខ្មែរមករបរកម្មករដឹកតកកស្នាក់នៅផ្ទះគ្មានលេខផ្លូវលំភូមិពងពោះស្រុកបាភ្នំខេត្តព្រៃវែង3ឈ្មោះនីចំណានហៅណាក់ ភេទប្រុសជនជាតិខ្មែរមករបរដឹកជញ្ជូនទំនិញស្នាក់នៅផ្ទះជួលផ្លូវជាតិលេខ4សង្កាត់ច اوم ចៅ3ខណ្ឌពោសានជ័យរាជធានីភ្នំពេញ4ឈ្មោះនឿនឋានុហៅដូភេទប្រុសជនជាតិខ្មែរមករបរកម្មកររោងចក្រស្នាក់នៅផ្ទះសំណាក់បារ៉ាដីផ្លូវលំសង្កាត់ច اوم ចៅ3ខណ្ឌពោសានជ័យរាជធានីភ្នំពេញ 5ឈ្មោះយតមីភេទប្រុសជនជាតិខ្មែរមករបរមិនប៉ិតប្រកាសស្នាក់នៅផ្សារសំណង12ផ្លូវលំសង្កាត់តាក់ល្អិត3ខណ្ឌទួលកោករាជជនជាតិភ្នំពេញ6ឈ្មោះមុនលីភេទប្រុសជនជាតិខ្មែរមករបរមិនប៉ិតប្រកាសស្នាក់នៅផ្ទះជួលផ្លូវជាតិលេខ4សង្កាត់ចោមចៅ3ខណ្ឌប៉ូសែនចៃរាជជនជាតិភ្នំពេញ7ឈ្មោះរីអ៊ូជីភេទប្រុសជនជាតិខ្មែរមករបរកម្មកកដឹកតកកស្នាក់នៅផ្ទះជួលផ្លូវជាតិលេខ3 ឃុំកឹងពិសីស្រុកកឹងពិសីខេត្តកំពង់ស្ពឺ8ឈ្មោះវែនសុភត្រាភេទប្រុសជនជាតិខ្មែរមុខរបរមិនពិតប្រកາດរស់នៅភូមិក្តីដងឃុំរងដំរីស្រុកបាភ្នំខេត្តព្រៃវែងវត្ថុតាងចាប់យកម៉ូតូម៉ាក Honda Scoopy ពអសស៊េរីឆ្នាំ2022ពាក់ផ្លាកលេខព្រៃវែង 1W3668 ម៉ូតូម៉ាក Honda C125 ពអខ្មៅស៊េរីឆ្នាំ2018 ពាក្យផ្លាក់លេខព្រៃវែង 1N7215 ផោះតាំងចាប់យកម៉ូតូម៉ាក Honda C125 ព ò ខ្មៅផលិតឆ្នាំ2016ឡើងតែមឆ្នាំ2021ពាក្យផ្លាក់លេខកំពង់ឆ្នាំង 1S6255 បច្ចុប្បន្នជន់សងសាយខាងលើនឹងវត្ថុតាងខាងលើកំពុងជំរាញកំពង់កសាងសម្ដំណរឿងបញ្ជូនទៅសាឡាដំបងរាជធានីភ្នំពេញដើម្បីຈັດការបន្តតាមនីតិវិធីច្បាប់